ថ្មីថ្មីនេះក្រុមហ៊ុនស្រាប៊ីហនុមានរបស់អ្នកស្រីខៀវសសិលៀបដែលគេស្គាល់ថាជាមនុស្សស្និទ្ធនឹងអ្នកស្រីហ៊ុនម៉ាណាកូនស្រីលោកហ៊ុនសែនបានផ្តល់រង្វាន់ជាប្រាក់ខែដល់អតិថិជនដែលបានផឹកស្រាប៊ីរបស់ខ្លួនយុទ្ធសាស្ត្រទីផ្សារថ្មីនេះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបញ្ជាទៅអភិបាលខេត្តឲ្យរកលទ្ធភាពទម្លាក់ស្លាកផ្សាយពាណិជ្ជកម្មស្រាបៀដើម្បីលើកមុខមាត់ប្រទេសនិងទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ដែលបានសម្លាប់មនុស្សរាប់ពាន់នាក់ជារៀងរាល់ឆ្នាំថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយដែលទទួលបានការអញ្ជើញចូលរួមជាអធិបតីក្នុងពិធីសម្ពោធជាផ្លូវការក្រុមហ៊ុនហនុមាន Beverages ខ្ញុំសូមសម្ដែងនូវការអបអរសាទរចំពោះការបើកសម្ពោធជាផ្លូវការក្រុមហ៊ុនហនុមាន Beverages ដែលបានបញ្ចេញផលិតផលដំបូងរបស់ខ្លួនគឺស្រាបៀរហនុមានហើយនាពេលដ៏ខ្លីខាងមុខក្រុមហ៊ុនក៏គ្រោងនឹងបញ្ចេញផលិតផលភេសជ្ជៈផ្សេងផ្សេងទៀតដើម្បីបំពេញតម្រូវការក្នុងស្រុកនិងសូមជូនពរឲ្យក្រុមហ៊ុនបន្តរីកចម្រើនបន្តទៅមុខទៀតអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីយល់ឃើញថាកំសោយនៃការអនុវត្តច្បាប់គ្រប់គ្រងគ្រឿងស្រវឹងគឺជាដើមចមជំរុញឲ្យក្រុមហ៊ុនស្រាបៀរបង្កើតយុទ្ធសាស្ត្រទីផ្សារថ្មីថ្មីដើម្បីសម្រេចមហិច្ឆតាលក់ផលិតផលស្រាបៀររបស់ខ្លួនលោកចាត់ទុកយុទ្ធសាស្ត្រផ្តល់រង្វាន់ជាប្រាក់ខែនេះនឹងជំរុញឲ្យមនុស្សកាន់តែផុសផុលផឹកគ្រឿងស្រវឹងថែមទៀតដែលជាក្តីបារម្ភបំផ្លាញធនធានមនុស្សទ្វេដងនៅកម្ពុជាខ្ញុំគិតថាវានឹងអាចមានអ្នកផឹកដើម្បីរកប្រាក់ចំណេញច្រើនបានតែបាទហើយខ្ញុំជឿថាក្រុមហ៊ុនស្រាបៀរគេមិនមែនលងងរហូតទៅដល់ក្នុងមួយទេគេដាក់ឲ្យមាន300ដុល្លារ2កប៉ុង3កប៉ុងអីខ្ញុំមិនជឿទេបាទគេថាដាក់គេថាធ្វើបានអញ្ចឹងបើមិនចំណេញគេមិនធ្វើទេបាទយើងដឹងហើយថាបើ300ដុល្លារមួយខែបាទគេខាតស្រាបៀរនឹងវាចង់ប្រហែលថា30កេសអញ្ចឹងទៅណាអញ្ចឹងក្រុមហ៊ុនស្រាបៀរគេមិនលងងទេសំខាន់យើងដាក់ផឹកហ្នឹងហើយតែចាញ់បោកគេណាយុទ្ធសាស្ត្រទីផ្សារថ្មីរបស់ក្រុមហ៊ុនស្រាបៀរហនុមាននេះបើអតិថិជនគោះក្រវិលកំពង់មានរង្វាន់អាចទទួលបានប្រាក់ខែប្រចាំខែ300ដុល្លារទៅតាមការកំណត់ពេលវេលារបស់ក្រុមហ៊ុនបន្ថែមលើនេះក៏មានរង្វាន់ជាទឹកប្រាក់រាប់ម៉ឺនដុល្លារឡានម៉ូតូទូរស័ព្ទដៃជាដើមក្រុមហ៊ុនស្រាបៀរយីហោហនុមានគឺជារបស់អ្នកស្រីខៀវសសិលៀបដែលស្ត្រីរូបនេះក៏ជាម្ចាស់ភាគហ៊ុនក្នុងក្រុមហ៊ុនអូគីដេវីឡាដឹកនាំដោយកូនស្រីរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាដែរក្នុងពិធីបុណ្យអំទូកឆ្នាំមុនក្រុមហ៊ុនមួយនេះបានផ្សព្វផ្សាយឲ្យពលរដ្ឋចូលរួមគោះក្រវិលកំពង់ស្រាបៀរដោយទទួលបានរង្វាន់ជាលុយសុទ្ធពី1ដុល្លារដល់30,000ដុល្លារនៅផ្សារទំនើបមួយកន្លែងក្នុងរាជធានីភ្នំពេញប៉ុន្តែដោយសារពលរដ្ឋរាប់ពាន់នាក់បានសម្រុកចូលរួមក្នុងកម្មវិធីនេះភាគីក្រុមហ៊ុនក៏បានផ្អាកសកម្មភាពវិញព្រោះបារម្ភពីចលាចលកើតឡើងដោយករណីរត់ជន់គ្នានៅកោះពេជ្រគេសង្កេតឃើញថាបច្ចុប្បន្នមានក្រុមហ៊ុនស្រាបៀរមួយចំនួនទៀតក៏បានបង្កើនការផ្សព្វផ្សាយរបស់ខ្លួនតាមរយៈកញ្ចក់ទូរទស្សន៍ដោយផ្តល់រង្វាន់ម៉ូតូឡានដំណើរកំសាន្តទៅក្រៅប្រទេសខណៈក្រុមហ៊ុនស្រាបៀរខ្លះទៀតក៏បានជួលតារាល្បីៗទាំងក្នុងនិងក្រៅស្រុកដើម្បីផ្សព្វផ្សាយតាមប្រព័ន្ធឃោសនានានាឬរចនាជាផ្ទាំងពាណិជ្ជកម្មធំៗដើម្បីដាក់ផ្សព្វផ្សាយនៅតាមដងផ្លូវសាធារណៈដើម្បីជំរុញឲ្យផលិតផលរបស់ខ្លួនកាន់តែលក់ដាច់នៅលើទីផ្សារថែមទៀតបន្ថែមលើនេះក្រុមហ៊ុនស្រាបៀរខ្លះទៀតក៏បានឧបត្ថម្ភស្រាបៀរផ្ដល់ឲ្យស្ថាប័នរដ្ឋដោយមានរូបភាពទទួលស្រាបៀរពីមន្ត្រីរដ្ឋហើយត្រូវបានផ្សព្វផ្សាយជាសាធារណៈផងដែរ